ឆានខេត្តព្រះវិហារបរសັດជុំគ្នាបំពេញកងសលជាវត្តបូរាណបបពាំងបានផ្ដល់បរសັດរៀនយល់គោរពវន្តីផ្នែកចំរានសំណងកើតកានចម្រើនហេងមីអបបឋានសាលាកូនព្រះវិហារសួនច្បារខ្លងទ្វារជាទីកំសានសូវណ្ណបរសັດជួបជុំផ្ដុំសាងសិលទានណែចូលវត្តអារាមតាមសហធិមីឧទ្ទិសផលទានដល់ញាតិប្រុសស្រីអក្យងបញ្ញោមឿងសុំនិមិត្តបន្តកសាវត្តសុវណ្ណគិរីស្រុកឆែបជាទីបរសັດជ្រះថ្លាស្រុកឆែបជាទីបរសັດជ្រះថ្លា